าะดังไปเลิกความที่ตัวสำนักนั่นตัวสำนุมาขณะดำน้อมขณะปะนี่คือสำลบหรือบ่เยียบจังของขณะปะสำนุคือท่าจังบาลเมื่อเยียบเป้าหรือบ่ปอบต้องฟาดุ้นนาการิคนบ่ปอบนาการิคนในสังเกตការពីថ្ងៃទី20ខែមីនាឆ្នាំ2011លោកកឹមសុខាប្រធានគណៈបក្សសិទ្ធិមនុស្សនិងជាអ្នកតំណាងរាស្ត្របណ្ដូលកំពង់ចាមលោកប៉ុលហំអនុប្រធានគណៈកម្មាធិការនយោបាយលោកប៉ែនសវណ្ណប្រធានគណៈកម្មាធិការវិន័យបានអញ្ជើញចុះជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋទូទៅសមាជិកសមាជិកាបងប្អូនជនរួមជាតិមហាជនខ្មែរដែលគាំទ្រគណៈបក្សសិទ្ធិមនុស្សនៅភូមិយកបាទសង្កាត់ក្បាលកោះខណ្ឌមានជ័យរាជធានីភ្នំពេញហើយយើងត្រូវតែមករកថ្ងៃ20ដុល្លារឆ្នាំ1900កាលពីថ្ងៃទី23ខែមីនាឆ្នាំ2011លោកកឹមសុខាប្រធានគណៈបក្សសិទ្ធិមនុស្សនិងជាអ្នកតំណាងរាស្ត្របណ្ដូលកំពង់ចាមលោកស៊ើនសុបែប្រធានគណៈកម្មាធិការនយោបាយលោកប៉ុលហំអនុប្រធានគណៈកម្មាធិការនយោបាយនិងជាទីប្រឹក្សាប្រធានគណៈបក្សទទួលបន្ទុកកិច្ចការនយោបាយលោកអ៊ូចន្ទរិទ្ធជាអគ្គហិរញ្ញិកនិងជាអ្នកតំណាងរាស្ត្របណ្ដូលកណ្ដាលបានអញ្ជើញចុះជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋទូទៅសមាជិកសមាជិកាបងប្អូនជនរួមជាតិដែលគាំទ្រគណៈបក្សសិទ្ធិមនុស្សនៅភូមិប្រាំងសំរោងឃុំច្រនៀងស្រុកបារាយនិងនៅភូមិទួលទំពូងឃុំច្រឡងស្រុកបារាយនៅភូមិស្រុកស្ដំឃុំជ្រប់ស្រុកសន្ទុកភូមិស្នោឃុំត្រពាំងឫស្សីឃុំកំពង់ស្វាយខេត្តកំពង់ធំចាំតែគេអត់មានអត់តែគឺទេពលចោតែគឺគេតែសំងំខ្លួនហើយដល់កាយរត់តាមចាញ់ហើយអត់ទេបើដូចហើយតាមមកវិញក៏ដឹងថាអរគុណណាស់ក៏ដឹងចាស់ក៏ដឹងចាស់តាមអរគុណណាស់អរគុណចាស់ពូអរគុណចាស់ចាំតរបស់បងបាទតាមមកទៀតហេតាមមកទៀតបកប្រសាទគឺជារឿងបកប្រសាទគមានណាមួយអាចបាត់ព្រៃកាលពីថ្ងៃទី26ខែមីនាឆ្នាំ2011លោកយ៉ែមពញរិទ្ធជាអគ្គលេខាធិការគណៈបក្សសិទ្ធិមនុស្សនិងជាអ្នកតំណាងរាស្ត្របណ្ដូលព្រៃវែងលោកប៉ែនសវណ្ណប្រធានគណៈកម្មាធិការវិន័យបានអញ្ជើញចុះជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋទូទៅសមាជិកសមាជិកាបងប្អូនជនរួមជាតិមហាជនខ្មែរដែលគាំទ្រគណៈបក្សសិទ្ធិមនុស្សនៅភូមិបេងឃុំចំបក់ស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺប្រធានគណៈកម្មការនយោបាយរបស់គណៈបក្សសិទ្ធិមនុស្សគាត់ជាចៅហ្វាយខេត្តព្រះតាពះជាមេធាវីពេលដែលគេវាយយកដីតបវាយឈ្នះយកដីខ្មែរតបហើយមូលហេតុអីបបដល់ណាកាលពីថ្ងៃទី28ខែមីនាឆ្នាំ2011លោកកឹមសុខាប្រធានគណៈបក្សសិទ្ធិមនុស្សនិងជាអ្នកតំណាងរាស្ត្របណ្ដូលកំពង់ចាមបានអញ្ជើញចុះជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋទូទៅសមាជិកសមាជិកាបងប្អូនជនរួមជាតិមហាជនខ្មែរដែលគាំទ្រគណៈបក្សសិទ្ធិមនុស្សនៅវត្តដំណាក់ភូមិគុកដងឃុំគុកដងស្រុកអង្គរជុំនឹងនៅភូមិស្រែណយឃុំស្រែណយស្រុកវ៉ារិនភូមិគុកធ្លកឃុំគុកធ្លកលើស្រុកជីក្រែងភូមិ